បាទសួស្តីប្រិយមិត្តមុននេះបន្តិចមានករណីអគ្គិភ័យមួយគឺឆេះខុនដូមួយកន្លែងប្រិយមិត្តបាទជន់លើប្រិយមិត្តបាទបាទគណៈពេលនេះរថយន្តប្រិយមិត្តគឺមកច្រើនគ្រឿងកំពុងធ្វើការជួយបន់ទៅធ្វើការអន្តរាគមន៍បាត់បាញ់ប្រលត់ប្រិយមិត្តបាទនេះប្រិយមិត្តរថយន្តមកច្រើនគ្រឿងបាទបាទទីតាំងស្ថិតនៅតាមបណ្ដោយផ្លូវ372អត់ទៅបងកេងកងបាទទីកេងកងទី1បាទខាងនេះកាមួនឬចូលឡាចូលបាទទីតាំងស្ថិតនៅតាមបណ្ដោយផ្លូវ302បាទស្ថិតនៅក្នុងសង្កាត់បឹងកេងកងទី1បាទខណ្ឌចំការមនរាជធានីភ្នំពេញបាទហើយជាព័ត៌មានបន្ថែមយើងអត់ទាន់ដឹងថាបណ្ដាលមកពីមូលហេតុអ្វីបាទយើងអត់ទាន់ដឹងទេបាទហើយក៏ពោមានការភ្ញាក់អើលបាទជាជនជាតិចិនច្រើនទៅបាត់គេបាទនេះបាទហើយគណៈពេលនេះរថយន្តប្រលុតអាគីភ័យគឺមកជាច្រើនគ្រឿងកំពុងធ្វើការបាញ់ប្រលុតបាទបាទប្រិមិត្តជួយ share វីដេអូនេះបន្តបន្តម្នាក់មួយប្រិមិត្តឡើងបកកើនរត់ជួយប្រលឹកគីផៃគឺមកថែបកកើនក្រៅគ្រឿងទៀតប្រិមិត្តបាទជួយទេបាទប
បាច់មកវាខាតពេលណានោះបាទប្រិមឥឡូវមករថយន្តនេះគឺរថយន្តរថយន្តអគ្គិភ័យនេះគឺមករបៀបលក្ខណៈរថយន្តធំធំបាទប្រភេទដែលថាមានទូខាងមុខគឺវែងបាទដើម្បីងាយឡើងមានកាន់ដាវវែងដើម្បីងាយឡើងប្រិមឥឡូវឃើញខុនដូនេះគឺខ្ពស់មែនតើបាទខ្ពស់ប្រិមឥឡូវបាទដល់ប្រមាណជាន់ទេបាទជាន់ទេបាទហើយបាទថែមរថយន្តបរិយអគ្គិភ័យគឺមកមួយគ្រឿងទៀតបាទគឺខ្នាតនេះគឺខ្នាតធំបាទឃើញទេបាទហើយកំពុងមានការភ្ញាក់ផ្អើលពីភិរដ្ឋបាទហើយខាងជនជាតិចិនហ្នឹងក៏ច្រើនដែរប្រិមបាទនៅខាងក្រៅបាទហើយខាងបងបងមានសមត្ថកិច្ចក៏បានមកអន្តរាគមន៍នៅកន្លែងការហៅបាទពូតនឹងដើមខាងនោះមកតមិនដឹងដើមខាងអត់ដឹងអត់ដឹងហ្នឹងហើយវាច្រើននិយាយគិតថាបើយើទុះសេះសាច់លើច្រើនទៀតបាទព្រោះវាអត់មានកន្លែងតាមកាយកន្លែងអីកន្លែងវាស្ដាប់បាទបាទពីនេះប្រហែលជាអត់ទាន់ដឹងមូលហេតុទេតាមព័ត៌មានរបស់ថមដែលខ្ញុំទទួលបានពីខាងសមត្ថកិច្ចហ្នឹងគាត់ថាប្រហែលជាសង្ស័យប្រហែលជាបណ្ដាលមកពីទុស្សេខ្សែភ្លើងបាទបណ្ដាលសង្ស័យប្រហែលជាទុស្សេខ្សែភ្លើងបាទអានេះជាព័ត៌មានបឋមទេបាទก็อยากรับแทนបាទឆេះនឹងទៅតាមបណ្ដោយផ្លូវលេខ302បាទស្ថិតនៅក្នុងសង្កាត់បឹងកេងកងទី1បាទខណ្ឌចំការមូនរាជធានីភ្នំពេញហើយព័ត៌មានទទួលបានបឋមគឺសង្ស័យប្រហែលជាទុស្សេខ្សែភ្លើងវិញបាទសង្ស័យបាទyou
ដៃលើដៃអញ្ចឹងវាវាខ្លោយបាទប្រហែលកណីជាកណីអគីភ័យបាទឆេះខុនដូមួយកន្លែងហើយស្ថិតនៅតាមបណ្ដោយផ្លូវលេខ302បាទស្ថិតនៅក្នុងសង្កាត់បឹងអង្គរទី1បាទខណ្ឌចំការមូនរាជភូមិពេជ្រហើយបាទគ្នាបាទI'm
Đấy chênh hay đấy. Đây hay gặp bác con đang à. Mình con. Chênh hay đấy. Mới bay chênh hay. បាទប្រិមត្តទីតាំងស្ថិតនៅតាមបណ្ដោយផ្លូវលេខ302បាទស្ថិតនៅក្នុងសង្កាត់បឹងកងទី1បាទខណ្ឌចំការមុនរាជធានីភ្នំពេញហើយមូលហេតុសង្ស័យបណ្ដាលមកពីទូសេសែភ្លើងបាទហើយគណៈពេលនេះក្រុមការងារ Post News Media យើងក៏សូមបញ្ចប់ការ live តែប៉ុណ្្នឹងដែរ